គ្រូទេទេឈុតហើយទៅដែរទៅពួកគាត់សម្រាប់ចិត្តវិញនិយាយជាមួយក្រុមហ៊ុនដែលលក់ផលិតផលឬក៏សេវាកម្មដែលគាត់អាចប៉ាន់ស្មានបានដោយមិនបាច់គាត់ដូចជាដែលគិតទៅក៏កោការឬក៏កោការកូឡាឬក៏វ៉ាសិនតោនផុសជាដើមនោះឯងហើយចុងក្រោយមកនោះទៅគាត់ប្រាណនៃសៃជាជាក់ទៅលើអ្នកដតីឲ្យខ្លាយទៅជាប្រយោជន៍ដោយការត្រួតពិនិត្យអ្នកគ្រប់គ្រងចតគួររបស់ក្រុមហ៊ុនដែលគាត់មកវិនិយោគជាមួយយ៉ាងប្រុងប្រយ័ត្នទោះហើយគាត់ក៏ឡាយជ្រៀតជ្រែកទៅលើកិច្ចដំណើរការអាជីវកម្មរបស់ក្រុមហ៊ុននៅក្នុងថ្ងៃ